ឡើយនេះមានទៀនជាគៀនកាឈូកចំនួន700ទៀនដែលទៅប្រមូលមកពីស្រុកចិនដើម្បីយកមកសមាធិស្អែកនេះគឺដល់កុលបុត្រទាំង630អង្គនេះយើងមកយកដាក់700ទៅហិចទៅតិច500ក៏បានបងប្អូនសម្តេចព្រះរាជាគណៈព្រះមន្ត្រីសង្ឃនិងព្រះ